ប្រយោជន៍នៃការបួសណានៅក្នុងពុទ្ធសាសនាយើងមាន5បាទទី1អ្នកដែលបួសហ្នឹងណាគឺបួសដើម្បីកសាងធ្វើខ្លួនឲ្យល្អព្រោះមាគារបស់ពុទ្ធសាសនា និងភេទអ្នកបួសនេះកាលណាបួសហើយគឺគោរពប្រតិបត្តិតាមធម៌និងវិន័យដែលពុទ្ធទ្រង់ហាមមិនឲ្យធ្វើហើយនិងពុទ្ធទ្រង់អនុញ្ញាតឲ្យធ្វើអញ្ចឹងបើយើងធ្វើតាមគឺមនុស្សហ្នឹងដោយល្អស្រាប់បានទេញាតិញោមបាទអញ្ចឹងបានឲ្យតែមកបួសលែងខ្វាក្តាមខ្វាអង្កែបលែងស្ទូចត្រីលែងដើរលួចឆក់ប្លន់ណាទៀតហើយគឺបួសដើម្បីកសាងផ្ទាល់ខ្លួនហ្នឹងឲ្យទៅជាមនុស្សល្អណាញោមណាបាទជាឱកាសមួយសម្រាប់បុគ្គលផ្ទាល់ខ្លួនទី2ការបួសនេះគឺដើម្បីសងគុណមេដាបេដាណែគេហៅបួសសងគុណម៉ែបួសសងគុណឪឬបួសលោកនេនសងគុណម្ដាយបួសផឹកសងគុណឪពុកនោះណាញោមណាបាទហ្នឹងទំនៀមទម្លាប់យើងទេប៉ុន្តែការបួសទោះបីសាមណេរក៏ដោយភិក្ខុក៏ដោយសុទ្ធតែសងគុណម្ដាយឪពុកពីព្រោះការចូលមកកាន់បួសកាន់ភ្នោះនេះធ្វើឲ្យម្ដាយឪពុកហ្នឹងអស់កង្វល់និងមានសេចក្តីសង្ឃឹមជឿជាក់ទៅលើកូនថាកូននឹងប្រព្រឹត្តមិនប្រព្រឹត្តអំពើពាលាអាវាសែទៀតទេហើយកូននោះឯងនឹងមានចំណេះចេះដឹងដឹងគុណមេដាបេដាណាញោមឃើញទេអាហ្នឹងគេហៅថាបួសសងគុណម្ដាយបួសសងគុណឪពុកទី3ប្រយោជន៍នៃការបួសនេះគឺដើម្បីជាការរក្សានៅដំណពូជពងវងតកូលរបស់ខ្មែរយើងខ្មែរយើងពីដើមមកគឺមានពូជពងវងតកូលអ្នកបួសណាញោមណាបាទវងតកូលអ្នកបួសរឿងព្រះអង្គជួនកកដាចៅបោះយាយផននេះមិនដឹងថាពូជម្បោលោកបួសពីត្រឹមណាមកទេអាត្មាមិនដឹងទេចាំឲ្យលោកប្រាប់ក្រោយតែបើនិយាយពីពូជតាផិនវិញគឺបួសតាំងពីឪតាផិនណាបួសតាំងពីឪយាយខែងហ៎កូនគាត់មក8នាក់ប្រុស5នាក់បួសហើយតាំង5កូនប្រុសហ្នឹងបើស្រីបួសកើតឲ្យបួសទៀតបើហើយបួសហើយសិតតែបានរៀនសូត្រធ្វើគ្រូបង្រៀនដូចញោមប្រុសអាត្មាធ្វើអាចារ្យសាលាបល័យតាំងគាត់នៅបួសម៉េះញោមបើតាំងគាត់នៅបួសរហូតលាចាក់សិក្ខាបទមកវិញស្ដីតដឹងញោមស្រីអាត្មាមានពុនហើយទៅនៅតាំងវត្តបង្រៀនទៅលោកទេបង្រៀនភាសាបាលីបើហ្នឹងដូចអួតតិចហ៎បើញមើលពូជទៅជួនដល់មិនចាំស្ដាប់លោកបើពូជលោកផិនវុធីអត់ធំនោះទេតែប៉ុណ្ណឹងបើខ្មោចតាហើយឪខ្មោចយាយហើយតាទួតតាលុយឪតាផិនហ្នឹងឈ្មោះតាលុយបួសទៀតខ្ញុំបួសទៀតក៏បួសហើយមកញោមប្រុសអាត្មានេះបងប្អូនគាត់ដែលជាកូនរបស់តាផិនហ្នឹងប្រុសដូចជា5នាក់5នាក់ក៏បួសទាំង5ដែរក្នុងចំណោម5ហ្នឹងញោមប្រុសអាត្មាក៏បួសពូអាត្មារាល់ថ្ងៃនៅពូនភ្នំនេះធ្វើអាចារ្យបល័យសាលាបល័យបង្រៀនលោកនៅវត្តពូនភ្នំក៏បួសពូមួយទៀតដែលស្លាប់ទៅក៏បួសអ៊ំមួយដែលស្លាប់ទៅក៏បួសហើយអ៊ំមួយទៀតដែលសគត់ហើយជាចៅអធិការវត្តប្រាសាទស្រះកែវអ្នកពំពោះអាត្មាកាលនៅលោកនេនហ្នឹងហើយក៏ត្រូវជាក្មួយរបស់លោកតាឡាំងញោមតាឡាំងណាតាសំឡាំងណាស្គាល់តាសំឡាំងហ៎បជន100ឆ្នាំហ្នឹងត្រូវតាអាត្មាញោមឃើញពូជទៀតហ៎ញោមពូជទៀតហើយឧបជា9នេនអាត្មាត្រូវជាអ៊ំបកើតដែលជាបងប្រុសរបស់ញោមប្រុសអាត្មានឹងឯងអ្នកបួសអាត្មាកាលអាត្មានៅនេនហ្នឹងបួសហើយគឺមិននៅនេះនៅនេះហ្នឹងនៅមួយដូចគុណឡាំងជាតាផងនៅជាមួយព្រះអង្គគ្រូច័ន្ទតាពហូលោច័ន្ទខឿងជាគ្រូសោតស្ដាំផងតាខឿងគ្រូបងចាឈុនគ្រូអីនេះគេដូចពូជកណាដូចបួសរហូតញោមនិយាយពីបងប្អូនរបស់ញោមប្រុសហ្នឹងឲ្យតែប្រុសបួសទាំងអស់បាទឥឡូវមកពូជតាផានកូនតាផិនហ្នឹងញោមប្រុសអាត្មាឈ្មោះតាផានហ្នឹងក៏បួសដែរញោមបួសដែរបងប្អូនអាត្មា8នាក់ស្រី4ប្រុស4ប្រុសបួសទាំង4នាក់ញោមបើសឹកអស់2ហើយមួយនោះសឹកហើយបួសបាន3 10ឆ្នាំនឹងប្អូនអាត្មាឈ្មោះផិនវុធាបងប្រុសអាត្មាឈ្មោះផិនសម្ផស្សរាល់ថ្ងៃធ្វើអាចារ្យសាលាបល័យឧទេសអាចារ្យបង្រៀននៅវត្តអង្គរុនញោមបួសដែរបាន3 10ឆ្នាំដែរហើយរាល់ថ្ងៃនៅ2នាក់លោកផិនវុធីបួសបាន29ឆ្នាំ28 29នេះតាំង94មកជុំគិតទៅដឹងហើយដឹងប៉ុន្មានឆ្នាំហើយ94មកប៉ុន្មានណាគិតទៅតាមហ្នឹងចុះបាទមកតឥឡូវ មកបានគ្នាមួយលោកអ៊ីសបានគ្នាមកបានគ្នាមួយលោករកឡើងសឹកលើឃើញលែងឃើញបដ ாய் ហើយនឹងប្អូនពៅមួយទៀតផិនពិសិដ្ឋរាល់ថ្ងៃនៅមួយគ្នានៅហ្នឹងតើហ្នឹងប្អូនពៅផិនពិសិដ្ឋចឹងរាល់ថ្ងៃនៅពីរណាញោមណាបាទចំពុយទេសបួសបួសឲ្យដល់ផុតមកហើយបើមានកូនអាត្មាសឹកទៅមានកូនឲ្យបួសទៀតញោមឲ្យបួសទៀតបាទនេះអាត្មានិយាយរឿងថា ជាការរក្សាដំណពូជពងវងតកោរបស់ជនជាតិខ្មែរយើងណាញោមណា ជាប្រយោជន៍ដើម្បីរក្សាប្រពៃណីនឹងឯងព្រោះខ្មែរយើងតាំងពីដើមមកមានកូនប្រុសឲ្យចូលបានសាងភ្នោះរៀនសូត្រហើយនឹងជាការចូលរួមចំណែកដើម្បីទ្រទ្រង់នៅព្រះពុទ្ធសាសនាយើងបន្តទៅទៀតណាញោមណាបាទនឹងប្រយោជន៍ទីម៉ានហើយទីម៉ានណាទី1ដើម្បីធ្វើខ្លួនឲ្យល្អទី2សងគុណមេដាបេដាទី3ដើម្បីរក្សាដំណពូជពងវងតកូលរបស់ខ្មែរយើងជាអ្នកបួសនិងទី4គឺបួសដើម្បីរៀនសូត្រឲ្យមានចំណេះដឹងផុតអំពីភាពល្ងងខ្លៅណាញោមណាបាទបានន័យថាបួសហើយត្រូវតែរៀនចឹងបានវត្តប្រាសាទនាងខ្មៅត្រូវតែមានសាលារៀនអ្នកណាបួសហើយអត់រៀនសូមអញ្ជើញទៅវិញចុះអត់ទុកទេអត់ចិញ្ចឹមមនុស្សអត់រៀនទេអត់ប្រយោជន៍ទេមហិនតបាយទេពីព្រោះមនុស្សដែលបួសហើយរៀនមិនអាចមានសមត្ថភាពដើម្បីថែរក្សាប្រពៃណីវប្បធម៌អក្សរសាស្ត្រនិងទឹកដីខ្មែរយើងបានទេហើយក៏មិនមានសមត្ថភាពដើម្បីថែរក្សាពុទ្ធសាសនាទេអ្វីដែលបានបន្សល់មករាល់ថ្ងៃនេះទាំងសាសនាទាំងប្រពៃណីវប្បធម៌ទាំងទឹកដីគឺអ្នកប្រាជ្ញអ្នកចេះអ្នកដឹងអ្នកទទួលបានការអប់រំជាអ្នកថែរក្សាណាញោមណាបើអញ្ចឹងគឺបួសដើម្បីរៀនសូត្រឲ្យមានចំណេះដឹងទាំងផ្លូវលោកទាំងផ្លូវធម៌និងទី5គឺបួសដើម្បីកសាងសន្សំបារមីបន្តទៅមុខទៀតពីព្រោះយើងទាំងអស់គ្នាមិនមែនតែជាសមាជិករបស់ខ្មែររបស់ពុទ្ធសាសនាដែលមានកាតព្វកិច្ចថែរក្សាប្រពៃណីវប្បធម៌អរិយធម៌របស់ខ្មែរទេទាំងអស់នេះទៅមុខទៅអង្គខ្លះអាចទៅជាគ្រូបង្រៀនអង្គខ្លះទៅជាវិស្វករអង្គខ្លះទៅជាអ្នកប្រាជ្ញអក្សរសាស្ត្រអ្នកខ្លះទៅជាសមណៈទូតអ្នកខ្លះទៅជាចវាយខេត្តយើងមើលអត់ដឹងទេឥឡូវនេះណាញោមណាមើលអត់ដឹងទេអ្វីដែលសំខាន់បដោះសិនអញ្ចឹងចុងក្រោយនេះក៏យើងត្រូវតែគិតគូរពីខ្លួនឯងគឺការកសាងសន្សំបារមីដើម្បីបន្តទៅជាតិមុខទៀតណាញោមណាឲ្យមានឧបនិស្ស័យនៅក្នុងភ្នោះដើម្បីបានមគ្គបានផលទិសដៅទៅរកព្រះនិព្វាននេះប្រយោជន៍នៃការបួសមានប្រមាណប៉ុណ្ណេះសូមព្រះមហាថែចៅយាយផនជ្រាប សាធុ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 3ដងឈប់សួរហើយចឹងអ្នកបួសអ្នកត្រៀមបួសបានស្ដាប់ព្រះអនុថែបកស្រាយហើយណាបួសដើម្បីអីហ្នឹងហើយហើយថ្ងៃនេះនិយាយពីបួសហើយទាំងពូជអនុថែគេអួតខ្សែគេអ្នកបួសទាំងពូជប៉ុន្តែចាប់អារម្មណ៍តផានញោមប្រុសលោកលើតែគ្រូបល័យទៅបរៀនលោកនៅទៅវត្តប៉ុន្តែកូន8ណោះអានឹងបរៀនមិនបើកូន មានបាកអូមានបាកស្មាបរៀននៅទៅវត្តនៅវត្តបាន8ប្រុស4ស្រី4ណោះចឹងបួសទាំងអស់ល្អណាស់កូនប្រុសសិតតែអ្នកបួសបើនិយាយពីពូជអាត្មាវិញអត់ទេញោមនិយាយពីតាឆាងតាទួតក៏អត់បួសដែរកូនចៅចិនមានបានពេលណាបួសតាឆាងហើយចិនណាចូលចៅចិនណាហើយដល់ពេលតាជីឪរបស់តាជួនឬតាបួសដែរប៉ុន្តែបួសបានតិចមិនសូវចេះធေါ်អាអីច្រើនទៀតអាឡ័យដល់សង្គ្រាមជំនាន់គាត់ហើយដល់ពេលតាជួនអាត្មានេះអត់ទេអត់បានបួសធ្វើតែឈ្នាងធ្វើតែបកីធ្វើតែជាលមួយថ្ងៃមួយថ្ងៃឃើញតែបិទតាស័យធ្វើលក់ញោម ហើយដាំតែម្លូរៀបតែម្លូក្នុងព្រៃម្លូស្រោចតែម្លូម្លូរហូត តែមានអីពេលខ្លះលក់ម្លូបើធ្លាយដល់បាទីអីដែរឬយាយអង្គខ្លះតែទិញម្លូហូបដែរណាបានម្លូដែរហើយបើថាឲ្យបួសតែជួនអាត្មាមិនបានបួសដូចតែភិនទេទៅលក់ម្លូមកไปលក់វិញដឹងថាបដើហើយកង់អាកង់តួប្រុស កង់ពីដើមកង់តួប្រុសហ៎ញោមណាហើយតែមកដល់អាត្មានៅតូចតូចដំប៉ោតអើអាចៅតារំរំមួយតជួនឯងនៅពីតូចគាត់ធ្ងន់ពីអង្គសោមកហើយតែធ្ងន់បដើហើយកង់លែងជិះហើយតែធ្ងន់ហើយអស់មលូធ្ងន់បដើហើយត្រូវមាត់តែយាយផនណានឹងពូជកណាគេអួតពូជអ្នកចេះយើងអួតពូចឹងមកបានប្អូនយាយផនបួសហ្នឹងហើយប្អូនយាយផនបួសបានទេសនាបាការនៃច្រើនបីរបស់គាត់បួសសម័យនោះតែដល់សឹកពេញភិក្ខុសុំយាយទួតសឹកយាយនោះមកឲ្យសឹកយាយទួតហេសឹកតែ7ថ្ងៃឯងសឹកហើយបាត់លែងមកសតចឹងបានលោកសុំសឹកពេញភិក្ខុចេះសួរខ្លះអត់មកសឹកហើយទៅបាត់បានគ្នាក្រោនឹងបានមួយហើយក្រោយមកអត់ទេអត់មានអាត្មាមួយអគុតហ្មងអ្នកបួសហ្នឹងមកពូជហ្នឹងមានមួយអគុតហ្មងណាអត់និយាយក្មួយចៅឯងព្រោះមានចៅហ្នឹងវាបួសដែរចៅហ្នឹងកូនរបស់ក្មួយហើយវាមានក្មួយជាដូនមួយបួសដែរបើហ្នឹងកុំនិយាយអីហ្នឹងគេជំនាន់ក្រោយនេះហើយបើថាជំនាន់អាត្មាហ្នឹងគឺអត់តអស់ហើយបើនិយាយពូជខាងឪវិញសម្វឹងទាំងអស់និយាយចឹងទៅមកយើងមិនមែនអ្នកប្រាជ្ញគេបើគេហែកពូជគេយើងហែកពូជយើងដែរអត់មានបានខ្ពង់ខ្ពស់រៀនណាសាលាបល័យសាលាអីគេទេបើថាខាងឪគឺថាលេងភ្លេងការប៉ុន្តែសម្បឹងរាល់ថ្ងៃហើយនឹងនិយាយទៅលើទៀតនឹងសិតសម្បឹងអស់បាទអាត្មាមានគំនិតខ្លួនឯងថាអាត្មាបំបែកឯកតកម្មឲ្យឆ្ងាយពីពូជឲ្យឆ្ងាយពីពូជបើថាបួសឲ្យល្បីមកបានបួសឥឡូវបំបែកឯកតកម្មហើយតាក៏សម្បឹងឪក៏សម្បឹងពូក៏សម្បឹងអ៊ំក៏សម្បឹងបើដាក់ចៅមកចូលណានៃម្ដងហ្នឹងហើយអត់មានសាលាបល័យសាលាអីគ្មានបានបួសបានរៀនអីទេបើគាត់ថាស្រុកស្រែស្រុកជាការបួសអាឡ័យតែរកស៊ីក៏ពិបាកមិនដូចខ្សែគេទេគេបួសតាំងពីបែបសង្ស័យពីតលាមកមិនដឹងបើមិនចឹងពីតលិតបានដល់តលាហើយតលួតហើយតទួតចឹងហ៎បែបសង្ស័យបួសទាំងអស់ហ្មងហើយរាល់ថ្ងៃសល់តែ2ហើយបងប្អូនបួសកើតសល់2នៅតែវត្តឪបើកូន8ណោះឆ្ងល់ដែរអ្នកធរអ្នកអាចេះឆ្ងល់ហើយដល់មកបានចប់ឯធរថ្ងៃនេះបើគេហែកពូជគេអស់យើងហែកពូជយើងដែរបាទហើយអាត្មាមួយទៀតអាត្មាបំបែកឯកតកម្មមកឆ្ងាយពីពូជទី1អាត្មាអ្នកបួសព្រោះពូជអាត្មាអត់មានអ្នកបួសចាអាត្មាបួសឲ្យណានៃមកចឹងណាទី2ពូជអាត្មាតាំងពីតលិតតលៃទៅអីមកអាឡូមកវិញណា មិនបែកឯកតកម្មមួយទៀតពូជថ្មតាំងពីដើមរហូតដល់បច្ចុប្បន្នអត់មាននរណាបានសញ្ញាបត្របណ្ឌិតមួយចឹងអាត្មាត្រូវឲ្យបានបណ្ឌិតបាទអាត្មាឈប់រៀនតែញោមណាអាហ្នឹងមិនបែកឯកតកម្មខុសពីពូជឥឡូវនេះចិត្តចប់ហើយនៅតែ2ដងទៀតចប់បណ្ឌិតហើយអញ្ចឹងខុសពីពូជអាត្មាហើយណាញោមណាគឺពូជបណ្ឌិតម្ដងនិយាយដូច្នេះមិនអួតទេតែចង់ឲ្យលោកអ្នកបួសថាមិនមែនឲ្យតែពូជអ្នកបួសពូជអ្នកចេះសិតតែបួសហើយចេះទាំងអស់ទេឪសាលាបាលីក៏មិនមែនប្រកាសថាកូនសាលាបាលីដែរណាព្រះអង្គណាជីតាអ្នកផឹកក៏មិនមែនប្រកាសចៅផឹកដែរណាតាទួតតាលួតតាលាជាអ្នកមិនបានរៀនសូត្រក៏មិនមែនប្រកាសថាចៅមិនបានរៀនដែរណាចឹងយើងពូជអត់មានអ្នកចេះតែត្រឹមព្រះអង្គនេះត្រឹមអ្នកបួសទាំងឡាយនេះសូមឲ្យជាអ្នកចេះដឹងឲ្យខុសពីពូជរបស់យើងកំពូជយើងឃើញតែផឹកឃើញតែស៊ីឃើញតែលេងយើងឯនេះអត់ព្រមទៅឲ្យឆ្ងាយពីពូជកើតមកនៅធំនឹងផឹកនឹងដែរលេងនឹងដែររៀនគុំរៀនអានឹងទៅហើយព្រះអង្គហើយស្ទួយពូជវងតកូលមិនបានទេហើយបើគេដៀលពូជទៅមកអានោះអើពូជវាអញ្ចឹងទៅព្រោះពីដើមមកសិនអ្នកប្រមឹកហើយយើងគេដៀលពូជអញ្ចឹងយើងមិនអាចផ្ដេកផ្ដួលទៅតាមពូជបានទេអញ្ចឹងបើបួសតើតែរៀនព្រះអង្គបួសតើតែរៀនបើរៀនឡើងចូលសឹកទៅតែបើតែរៀននៅតែចូលរៀនទៀតរៀនហើយរៀនតើឈប់ចង់បានបោះបង់ទៅបើតែបើរៀនហើយនៅតែចូលរៀនតើតែថ្ងៃគ្មានឱកាសគឺនៅតែរៀនរហូតអានឹងបានគេហៅថាបួសដើម្បីរៀនអញ្ចឹងណាព្រះអង្គណាយល់ទេព្រះអង្គហ្នឹងហើយអញ្ចឹងខ្ញុំកណាអាត្មារៀបរាប់ថ្ងៃនេះគេហៅថាហែកពូជអនុថែក៏គេប្រាប់ពូជល្អទាំងអស់សត្វអ្នកសំសិលសត្វអ្នកវត្តវាប៉ុន្តែកូនច្រើនណាស់ណោះកណាមាន3គ្រាប់កូតប្រុសតែមួយឆ្កលម្នាក់ឯងទៀតណាញោមប្រុសតែមួយហ្នឹងហើយព្រះអង្គទាំងអស់បួសហើយត្រូវតែខំរៀនឲ្យណានៃតែម្ដងព្រះអង្គណាបើមានសាលារៀនបើគ្រូចេញគ្រូជួលគេមកគ្រូចេញអស់ហើយចាំតែត្រៀមតែបិចតែសភៅឥឡូវបិចសភៅអត់ឲ្យទិញទៀតណាញោមណាមានបិចមានសភៅចែកឲ្យទៀតអស់ចាណាណាឲ្យតែប្រឹងរៀនហើយតងាប់មកបើងាប់ដោយសាររៀនល្អទៀតឲ្យតែព្រះអង្គរៀនហើយបើព្រះអង្គមិនរៀនទេនេះមិនដឹងថាយ៉ាងម៉េចទេសក់នណាក្បាលនៅហ្នឹងព្រះអង្គតលខំអញ្ចឹងសូមអរគុណញោមញាតណាធម៌ទេសនាមិនទៅមុខទៀតទេចប់ហើយបង។